บาลโลสไลน์นั่นเองกันยาเนี่ยตามแต่สนาช anel YouTube โปรโมทตั้งออกคเนียต่อนวมคณีออกอสาโตควบ60 ชน้ำได้กัมพูชีชนะไทยเลือสมนมเรื่องประสาทแปรวิเฮียนี่คือจีเรื่องมวยได้กูก็สมกอลทาไทยคลาดกาปดนั่งคลาดตุลากาอันตรจิตเติบมันได้เฮียนโจตกจอจาเพลยฉบับจมวยกัมพูชีเลยเรียกที่นี้พรมปิงกาปิทไงตีดับปรามไขมิโทนาชนะปีป้อนมาเพยประมวยนี่คือเจียคูบเลือกตี60 ชนะได้กัมพูชีชนะได้เลือเพียกีไทยเปียป้อนตึนดังสมนมเรื่องประสาทแปรวิเฮียในทั้งไงตีดับปรามไขมิโทนาชนะมวยป้อนประมวย60 ปีตุลากายุติธรอันตรจิตได้หายกัตถา ICJบานเจงสิกได้กำหนดเอาเพียกีไทยดอโยเทียนังการกรุบกรองภายในรัฐบาลแต่งอรบคล้วนเจงปีดำบอนได้มีจำลวกในโรงวงมูลในโรงวงประสาทแปรวิเฮียสมนำหลักลางวินทากัมพูชีบานชนะได้เลือไทยจำนวนปีเลิกในขนมติกรองละเตะโตตนังสมนมเรื่องประสาทแปรวิเฮียโดยเลือกตีมวยกาปิทไงตีดับปรามไข่มิถุนาชนะมวยปอมประมบุร60 ปีนังเลือกตีปีกาปิทไงตีดับมวยไข่วิจการชนะปีปอนดับใบจำลวนในประสาทแปรวิเฮียบานจับประดามตุคลังในขนมชนะมวยปอมประมบุร54คือบนตัวปีกัมพูชีเติมนังตัวบานไอกเรียปีบารังสราบแต่เพียกีไทยบานบรรจุกองกำลังประดับอาวุธโจลมกันประสาทแปรวิเฮียในทั้งไงตีประมวยแค่ตลาชนะมวยปอนประม59ព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្ដេចនរោត្តមសីហនុបានសម្រេចប្រតិដាក់ពាក្យបណ្ដឹងប្រឆាំងនឹងថៃទៅកាន់តុលាការយុត្តិធម៌អន្តរជាតិទីក្រុងឡាអេប្រទេសហូឡង់ដើម្បីស្នើសុំឲ្យតុលាការប្រគល់អធិបតេយ្យភាពដែនដីលើប្រាសាទព្រះវិហារមកកម្ពុជានិងទាមទារឲ្យថៃដកកងកម្លាំងប្រដាប់អាវុធទាំងអស់ចេញពីប្រាសាទព្រះវិហារលុះដល់ថ្ងៃទី15 ខែមិថុនាឆ្នាំ1962តុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានសម្រេចឲ្យកម្ពុជាឈ្នះក្តីលើភាគីថៃដោយសម្រេចថាប្រាសាទព្រះវិហារស្ថិតនៅក្នុងដែនអធិបតេយ្យភាពរបស់កម្ពុជាយ៉ាងណាក៏ដោយនោះរហូតមកដល់ឆ្នាំ2008ថៃបានបំពេញសាក្រមរបស់តុលាការយុត្តិធម៌អន្តរជាតិដោយបញ្ជូនកងទ័ពចូលទៅឈរជើងក្នុងតំបន់ប្រាសាទព្រះវិហារជាថ្មីម្ដងទៀតកម្ពុជាថៃបានប៉ះទង្គិចគ្នាផ្អែកលើកងទ័ពអស់ជាច្រើនឆ្នាំគឺចាប់តាំងពីឆ្នាំ2008រហូតដល់ឆ្នាំ2011កម្ពុជាបានបន្តប្រើយន្តនាការប្តឹងទៅតុលាការអន្តរជាតិម្ដងទៀតហើយរហូតដល់ឆ្នាំ2013តុលាការអន្តរជាតិមួយនេះក៏សម្រេចជូននៅក្នុងឆ្នាំក៏បានសម្រេចដូចក្នុងឆ្នាំ1962ដដែលគឺនៅតែឲ្យកម្ពុជាឈ្នះថៃក្នុងសំណុំរឿងប្រាសាទព្រះវិហារនិងតម្រូវឲ្យថៃដកកងកម្លាំងចេញពីតំបន់នេះឲ្យបានឆាប់រហ័សបំផុតមកទល់ពេលនេះថៃនៅតែចិញ្ចឹមចិត្តលួចទឹកដីកម្ពុជានិងប្រាង្គប្រាសាទរបស់ខ្មែរខណៈយកមិនបានថៃបានព្យាយាមបំផ្លាញចោលជាក់ស្ដែងក្នុងពេលបង្កសង្គ្រាមឈ្លានពានកម្ពុជាចំនួន2លើកគឺឆ្នាំ2025ថ្មីនេះភាគីបានប្រើប្រាស់អាវុធធុនធ្ងន់បាញ់ផ្លោងទម្លាក់គ្រាប់ជាច្រើនលើកលើតំបន់ប្រាសាទព្រះវិហារបច្ចុប្បន្នប្រាសាទព្រះវិហាររបស់កម្ពុជាកំពុងតែរងខូចខាតយ៉ាងធ្ងន់ធ្ងរស្ទើរលែងសល់រូបរាងទៅហើយដោយសារស្នាដៃចោរឈ្លានពានរបស់ថៃឬក៏ហៅកាត់ថាក្រុមអ្នកលេងនៅក្នុងតំបន់អាស៊ីមួយនេះការខូចខាតយ៉ាងធ្ងន់ធ្ងរនេះតម្រូវឲ្យរដ្ឋាភិបាលកម្ពុជាចំណាយពេលរាប់សិបឆ្នាំនិងថវិកាដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីជួសជុលប្រាសាទនេះឡើងវិញគួររំលឹកឡើងវិញថាពុកម៉ែបងប្អូននេះគឺជាសកម្មភាពមួយដែលបញ្ជាក់ឲ្យឃើញថាខ្មែរពិតប្រាកដខ្មែរគឺជាម្ចាស់ដើមខ្មែរគឺជាអ្នកគោរពច្បាប់ចំណែកឯជនជាតិថៃគឺគ្រាន់តែវងចោលមួយក្តាប់តូចដែលតែងតែបំពេញច្បាប់ព្យាយាមលួចឆក់ប្លន់ដូចជាសត្វក្អែកដែលតែងតែលួចចំណីរបស់អ្នកស្រុក
ដូច្នេះហើយសត្វក្អែកតែងតែមានភាពភ័យខ្លាចដូចជាពួកចោរដែលខ្លាចក្រុមប៉ូលីសខ្លាចពួកច្បាប់ដូចនេះឯងអរគុណពុកម៉ែបងប្អូនដែលតាមស្ដាប់វីដេអូរបស់ខ្ញុំរហូតដល់ចប់សូមកុំភ្លេចជួយ Subscribe Channel YouTube ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗបន្តទៀតសូមអរគុណ